អង្គការសង្គមស៊ីវិលដាក់របាយការណ៍ជូនអង្គការសហជីវជាតិហ្នឹងគឺផ្អែកទៅលើច្បាប់ដែលយើងធ្វើបានឆ្នាំ2020ចុងក្រោយហ្នឹងគឺយើងចង់បានបន្ទុក150ប៉ុន្តែយើងដឹងហើយ150លើ150វាអត់ទាន់មានប្រទេសណាអាស៊ានវាបាន150លើ150ទេប៉ុន្តែគោលការណ៍អន្តរជាតិហ្នឹងនៅប្រទេសអាស៊ានយើងក៏ឃើញឥណ្ឌូនេស៊ីបានច្រើនដែរបន្ទុក100បាទលើ150គាត់ជាងគេអញ្ចឹងយើងមើលប្រទេសវៀតណាមចាប់ដើមក្រោយយើងតែអនុម័តច្បាប់នោះមុនយើង2016បាទគេអនុម័តដើម្បីទាក់ទាញវិនិយោគនិយាយថ្លៃទៅគឺវៀតណាមក៏ទាក់ទាញវិនិយោគក៏ត្រៀមច្បាប់ឲ្យខ្លះដែលទាក់ទាញវិនិយោគបានអញ្ចឹងមានច្បាប់ទាក់ទងនឹងប្រឆាំងអំពើពុករលួយច្បាប់សិទ្ធិទូលពលមានឥឡូវហ្នឹងករណីធំនៅប្រទេសវៀតណាមហ្នឹងគឺពេលណាដែលគាត់យកច្បាប់សិទ្ធិទូលពលមានគាត់អនុវត្តហើយប្រទេសថៃមានតាំងពីឆ្នាំ1997គឺពេលដែលសេដ្ឋកិច្ចថៃចម្រើនចាប់ដើមនេះគឺគេអនុម័តច្បាប់ហ្នឹងដើម្បីនេះបាទហើយយើងឥណ្ឌូនេស៊ីហ្នឹងនៅពីតាំងពី2008មកបាទអញ្ចឹងវៀតណាមសុំគម្រោងច្បាប់យើងតែយើងមាន13អុកសិនរបស់សង្គមស៊ីវិលរបស់តំណាងរាស្ត្រនិងព្រៀងរបស់រដ្ឋាភិបាលបាទយើងបញ្ជូនឲ្យគាត់យករៀនសូត្រពីខ្មែរយើងហើយគាត់អនុម័តមកយើងបណ្ដោយបាទព្រោះច្បាប់នេះវាស្តង់ដារអន្តរជាតិសឹងថាស្តង់ដារអន្តរជាតិហ្នឹងมันមានអីខុសគ្នាទេខ្លឹមសារស្ទើរតែស្តង់ដាររួមដូចគ្នាទាំងអស់គោលការណ៍ហ្នឹងហើយបន្ទុកក៏គេអញ្ចឹងសម្រាប់យើងរាយការណ៍ទៅ UN ក៏យើងស្នើសុំដែរដូចវីដេអូបង្ហាញបញ្យល់ហើយដូចខ្ញុំមិនចាំបាច់រីពីទេថាយើងចង់បានប្រទេសយើងក្រោយគេបន្តិចច្បាប់សិទ្ធិទូក៏មានតែឲ្យល្អទៅកុំឲ្យក្រោយគេឲ្យអន់ទៀតបន្ទុកវាពាក់កណ្ដាលអញ្ចឹងណាពីជាប់ពីធ្លាក់ឥឡូវពីមុន75លើ150គឺថាពាក់កណ្ដាលមកល្មមជាប់ដល់ពេលឥឡូវធ្លាក់មកសល់70វិញបាទពីជាប់អញ្ចឹងយើងអត់ចង់ឲ្យយើងចង់អញ្ចឹងអង្គការសង្គមស៊ីវិលយើងចង់ឲ្យបន្ទុកនឹងខ្ពស់បាទទុកពូហ្នឹងគាត់ថាតាមវីដេអូមិញគាត់ថាសល់3 4ចំណុចទេដែលយើងស្នើទៅគាត់ទទួលបានច្រើនរដ្ឋាភិបាលក្រុមការងារចេកទេប្រហែលថាខ្មែរយើងអត់សូវបងប្អូននៅស្រុកស្រែអត់សូវចេះអក្សរចាស់អញ្ចឹងគាត់ដាក់ជួយសម្រួលមន្ត្រីព័ត៌មានជួយសម្រួលបំពេញប្រព័ន្ធឲ្យសមព័ត៌មានអញ្ចឹងគាត់ដាក់ចូលទៀតចូលរបស់សង្គមស៊ីវិលសូមឲ្យជនជាតិដើមទៀតតែតែមិននិយាយអក្សរខ្មែរហ្នឹងមិនចេះភាសាខ្មែរហ្នឹងប្រែទៅភាសាផ្សេងអ្នកពិការដែលពិការផ្សេងគ្នាហ្នឹងគឺតម្រង់ព័ត៌មានសម្រាប់ត្រូវនឹងអ្នកពិការអញ្ចឹងគាត់ថាឲ្យជួលមួយទៀតសំខាន់គឺញែកបញ្ជីព័ត៌មានសម្ងាត់ស្អីខ្លះហ្នឹងគាត់ដាក់បញ្ជីអញ្ចឹងយើងទៀមទីចុងក្រោយហ្នឹងសំខាន់គាត់ដាក់ចូលពីមុនមានបញ្ជីខ្លីៗឥឡូវដាក់បញ្ជីវែងហ្មងសម្ងាត់នេតិកម្មសម្ងាត់ប្រណីបុគ្គលសម្ងាត់សវត្ថិភាពជាតិការពារជាតិសម្ងាត់ទូតសម្ងាត់សិទ្ធិគេផ្លូវច្បាប់គាត់ដាក់មកបញ្ជីទាំងអស់គ្នាគឺយើងធ្វើ4-5ឆ្នាំបានចេញមកបញ្ជីសម្ងាត់ហ្នឹងអស់ហើយប៉ុន្តែចុងក្រោយគឺអាកែចុងក្រោយគាត់បិទគូដាក់សម្ងាត់ផ្សេងទៀតដែលច្បាប់មានស្រាប់បាទសម្ងាត់ផ្សេងទៀតចប់បណ្ដោយបាទព្រោះអាបញ្ជីហ្នឹងធ្វើអស់ហើយដល់ពេលអាឃ្លាចុងក្រោយហើយនឹងសម្ងាត់ពួកមានសម្ងាត់ដទៃទៀតដែលមានច្បាប់មានស្រាប់អញ្ចឹងច្បាប់មានស្រាប់ដែល API យើងវិភាគនៅស្រុកខ្មែរយើងវិភាគ600ច្បាប់ជាមួយសាកលវិទ្យាល័យនៅស្រុកខ្មែរគឺយើងរកឃើញច្បាប់តាមវិស័យផ្សេងនេះភាគច្រើនបំផុតគឺបិទចែកពីការបិទពួកមានសម្ងាត់ពួកមាននេះក៏សម្ងាត់ពួកមាននោះក៏សម្ងាត់ច្រើនណាស់បើចំហតែគឺមានថាការណាក្រមជាតិថាការជាតិចំនួនជាពិសេសល្អជាងគេគឺច្បាប់គ្រប់គ្រងរដ្ឋបាលណាក្រមជាតិផែនការអភិវឌ្ឍផែនការថវិកាការបំពេញការងាររដ្ឋបាលខេត្តក្រុងស្រុកឃុំស្កាត់គឺច្បាប់គ្រប់គ្រងរដ្ឋបាលគាត់បើកចំហឲ្យជារដ្ឋចូលរួមអីបានច្រើនបើច្បាប់តាមវិស័យក្រសួងមួយចំនួនផងគឺចែកពីពួកមានសម្ងាត់វិញនេះក៏សម្ងាត់អនុក៏សម្ងាត់ទៅបែរផែនការរបស់ក្រសួងក៏ត្រូវស្នើសុំដែរហើយសុំតាមការឲ្យទៀតគឺមិនឲ្យអញ្ចឹងណាអញ្ចឹងយើងវិភាគទៅគឺយើងស្នើសុំពីទី1សូមឲ្យរដ្ឋាភិបាលបញ្ចូលទៀតចូលដែលនៅសេសសល់ដើម្បីបានបន្ទុកច្រើនជាងមុនបាទពេលដែលពលរដ្ឋទៅសុំមិនបាច់សួរគាត់ថាសុំតែភេទសុំតែឈ្មោះភេទបានហើយក៏មកសុំថាមុខរបរអីព្រោះយុវជននិស្សិតថ្ងៃទៅងាយនេះទៅស្ទះឬក៏អត់ការងារធ្វើឬក៏ជួនកាលអាចយកបាយមិនដឹងទេប៉ុន្តែសុំឲ្យកុំសុំអាហ្វមហ្នឹងបំពេញគាត់បំពេញដូចយើងបំពេញប្រវត្តិរូបសង្ខេបអញ្ចឹងយើងបាយគាត់ឲ្យយកឈ្មោះលេខទូរស័ព្ទអីបានហើយយើងចង់ឲ្យសាមញ្ញ
chẳng dương xong ai rất tham phá luôn ăn là vót ăn là mát cái làm o thấy ăn là mát ban chạp đôi xong tay vô đoạn tây hôn xén còn bị chụp xa bộ là miền Nam bị quân và thầy bấy lục tha cho bác đứng ai là ăn là mát Nam bị quân thầy uống chẳng giúp bị quân thầy prang công sự với những họ bò sát tù rồi mỗi cả là mát nó ban chạp Nam bị quân thầy uống ở đây là dương học viên nếu cứ oi đều hạ báo xong còn lươn bên nét ke làm ó nó ăn mà cái bắp đi tầm bay ăn qua của tha tầm bay đi chúng ta sẽ kết viên cô làm biến tôi luôn tự đi làm những viên vô của